ឥឡូវនេះយើងមកធ្វើការ unboxing ជាមួយ DJ Avatar ជូនបងប្រុសមួយយើងថែម memory គាត់នេះប្រភេទ sandy ថែមគាត់មកគ្រាប់ព្រោះរិះសាគាត់ទិញត្រង់ពីយើងនឹងចូល3 4គ្រឿងហើយឥឡូវគាត់មកសាកលេងជាមួយ DJ Avatar ម្ដងក្តីសម័យគាត់ចង់បាន DJ Avatar ឥឡូវ Avatar ធូរចេញភ្លាមគាត់កក់យូរហើយហើយឥឡូវទៅតែម្ដង stock ជាងយើង unboxing តែម្ដងបាទនេះនិយាយទៅស្អាតមែនទែននេះមើលចិត្តបាន OM កប់ស្រីបាទមកឈុតនេះគឺឈុត combo ហ្មងឈុតធំមកវាហ្មងមានថ្ម3មានកបោ1 M ហ្មង copy avatar 1ចឹងស្រួលមែនទែនចឹងយើង unbox វាមកបើកខាងលើនេះហើយយើងហាច់ជាមួយថងវាមកថងវាយើងបោកឲ្យស្អាតនោះបាទតោះចឹងយើងមកបើកជាមួយនឹងមក set accessory វាតែម្ដងបាទចឹងយើងបើកមកណា unboxing វានេះ wow ជាតិបាទ1 2 3អូហូយយើទៅរៀងវា slim មែនទែនរៀងវាបើយើងធៀបមួយ avatar ធួយគឺអានេះ slim ខ្លាំងណា slim ខ្លាំងហើយមើលទៅមានអារម្មណ៍ដូចរៀងស្រាលជាងមុនច្រើនមែនទែនថ្មវានេះណែថ្មវាទូចមានអារម្មណ៍ដូចថ្មជាងដូចចង់ស្រាលជាងមុនតែរយៈពេលហោះវាគឺបានយូររយៈពេលហោះវាគឺ20នាទីជាងអាស្រីចាស់ដាក់18នាទីនេះគឺ lens កាមេរ៉ាវាដូចជា lens ស្រីចាស់ដែរទេក៏ថាមើលទៅរៀងធំជាងមុនតែរៀងវាមានអារម្មណ៍ថា slim មែនទែន slim ស្រួលកាន់ជាងមុនហើយនៅខាងក្រោមវាគឺវាមានជាមួយនឹងនេះគឺ sensor ultrasonic sensor សំខាន់មាន sensor 2គ្រាប់មែនទែននេះអានេះគឺជួយទប់លំនឹងហើយក៏ដូចជាការពីបុកយើងនៅខាងក្រោយទៀតណាព្រោះសារ drone នេះគឺវាអាច flip បានអីចឹងទៅណាអញ្ចឹងវារៀងទៅនើបដែរនេះខ្ញុំដោះកាមេរ៉ានៅខាងមើលកាមេរ៉ាចុចបាយខាងក្រោមនេះមកដោះមកមុខមកអូខេគឺវាមានជាមួយនឹងនេះគឺ seal កាមេរ៉ាអូខេនិយាយទៅ aim កាមេរ៉ាវាយើងអាចសម្រាប់អ្នកថាគាត់ចង់លេង FPV លេងប្រភេទ drone លឿនហើយអាចចង់ real អាចយកប្រភេទ set box DJI បានគេរៀប set យើងមកស្អាតមកស្អាតហើយអញ្ចឹង drone អត់មានច្រើនទេអត់ញ៉ៃញ៉ៃដូច drone ស៊ីចាយស៊ីចាយបាទវាមានកន្លែងដាក់ memory ដែរញ៉ៃពួកនេះគឺ memory ដាក់អស់គឺវា upgrade និយាយទៅ upgrade version 2តែតែល្អជាង version 1ហើយសំខាន់នេះ motion controller 3រៀងតូចជាងមុនណារៀងស្រាលមែនទែនខ្ញុំកាន់ឡើងស្រាលហ្មងអត់កាន់ដូចអាចារ្យណាអាចារ្យកាន់ឡើងបែកដៃហើយរៀងធ្ងន់មែនទែនអានេះស្រាលថ្មកាន់បានយូរទៀតហើយវាបញ្ចុងបញ្ជាកាមេរ៉ាបញ្ជាអីឈប់អីហ្នឹងនេះប៊ូតុង start stop ប៊ូតុងអីផ្សេងៗទៅមុខទៅក្រោយនេះអូជាតិអានេះដូចបាញ់កំភ្លើងចឹងអូឡយមែនទែន version 3 1 2 3អូខេនេះគឺយើងទទួលបានណាវាមានខាងលើនេះដូចជាថ្មរបស់វាហើយខាងក្រោយនេះយើងអាចមើលបាននេះពួកនេះគឺអត់ត្រូវការដោតខ្សែតម្លាក់មកតម្លាក់មកញ៉ៃញ៉ៃនេះកាមុនទេកាមុនបានតម្លាក់មកញ៉ៃញ៉ៃសានេះគឺរៀបចំមកស្អាតមកស្រួលក្នុងការយើងមើលសំខាន់មានជាមួយ sensor ទៀត sensor នេះដូចជាឲ្យយើងមើលឃើញកាមេរ៉ាខាងក្នុងវាពេលដែលយើងពង្ហោះយើងក្លោយើងចង់មើលអញ្ចឹងថាណាគេពង្មើលយើងមួយយើងអាចមើលបានទៀតអញ្ចឹងអានេះគឺស្រីថ្មីទៅពួកនេះគឺ upgrade មកស្រីថ្មីទាំងអស់ហ្មងនេះស្រីថ្មីទាំងអស់ហ្មងមកឈុតវាហ្នឹងណាហើយសាប់ថ្មវាមិនមើលទេអានេះអូឥឡូវយើងបើកសាកថ្មគាត់ឲ្យហើយសិនបាទនេះឥឡូវខ្ញុំកំពុងសាកថ្មវាជាមួយនឹងខ្សែ fast charge អញ្ចឹងគឺ fast charge អានេះគឺខ្សែសម្រាប់ដោតមកវិស្រីមកវិស្រី Pro ឥឡូវវាសាកលឿនមែនទេនេះកំពុងដោតព្រោះអូបើជាមកផ្លែទេពេញហើយថ្មវាហ្នឹងអញ្ចឹងគឺនេះឥឡូវយើងរៀបចំ activate array ជូនភ្ញៀវឲ្យហើយបាទអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយបាយ